សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាទៀតហើយនៅវីដេអូបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀបធ្វើនៅ account Free Fire របស់យើងតើអ្នកទាំងអស់គ្នាចង់ចេះចង់ដឹងអីគឺនាំគ្នា Subscribe ហើយក៏ចុច Like អ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗអំពីខ្ញុំបាទបន្តទៀតហើយអរគុណអ្នកទាំងអស់គ្នាពីមុនពីមុនដែលជួយគ្រប់គ្រងកន្លងមកទោះយើងយើងមើល account យើងគឺអត់ទាន់មានអីទេយើងចូលទៅស្វែងរក account ដែលយើងដាក់អក្សរក្រោម profile ថាគេដាក់យ៉ាងម៉េចហើយយើងអូស scroll ទៅក្រោមដើម្បីរកឈ្មោះដែល account ដែលយើងបានដាក់តើយើងពេលយើងដាក់ទៅគេមើលឃើញយើងរបៀបម៉េចយើងចូលមើលនេះយើងឃើញហើយគឺអក្សរបែបហ្នឹងតែអ្នកនរគ្នាចង់ដាក់គឺគាត់ឲ្យជួយចុច Subscribe ហើយក៏ចុច Like ម្នាក់មួយដើម្បីខ្ញុំបាទមានកម្លាំងចិត្តធ្វើវីដេអូបន្តចែកជូនអ្នកទាំងអស់គ្នាទៀតហើយយើងចូលទៅដល់ profile យើងវិញមកយើងដាក់យើងអូសរួសម្រាប់កន្លែងដាក់អក្សរហើយក៏យើងចុចលុបចេញដើម្បីយើងដាក់របស់លេងថ្មីឲ្យវាឃើញទៅស្អាតដើម្បីទាក់ទាញគេមើលយើងដែរ OK ដាក់រួចហើយអ្នកនរអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងសម្រាប់វីដេអូហើយអ្នកនរចង់ដាក់អីគឺខ្ញុំតម្លាក់នៅក្រោមអាក្រោមកន្លែង copy ហ្នឹងគឺគ្រាន់តែចុចទៅលើវីដេអូហ្នឹងគឺឃើញកន្លែង copy ហើយ OK នឹង bye bye ជម្រាបលាអ្នកនរ។